បាទសូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលជាអ្នកស្លាញ់ញោមចូលចិត្តតាមដាននៅchannel YouTube របស់ខ្ញុំបាទខ្មែរ Magic Daily ហ្នឹងហើយបដាមក YouTube របស់យើងខ្ញុំខ្មែរ Magic HD ប៉ុន្តែខូចបាត់ទៅឥឡូវនឹងសតទៅកើតថ្មីហ្នឹងហើយសូមបងបងពុកម៉ែបងប្អូនទាំងអស់តែតែងតាមដាននឹងកុំភ្លេចជួយចុច Subscribe នឹងចុចសញ្ញាកណ្ដឹងផងបងបងណាហ្នឹងហើយចុច Subscribe សញ្ញាកណ្ដឹងផងដើម្បីឲ្យយើងខ្ញុំនឹងមានទឹកចិត្តក្នុងការធ្វើ YouTube បោះបន្តទៅហ្នឹងហើយហើយតាមរយៈលេខទូរស័ព្ទតាមរយៈ Facebook ហ្នឹងហើយបងអាចទំនាក់ទំនងមកតាមនឹងបានហ្នឹងហើយចុច Subscribe បងអាច Subscribe សញ្ញាក្រហមយើងហ្នឹងចុចអាហ្នឹងទៅវាលោតឲ្យមកឲ្យបានច្រើនហ្នឹងហើយហើយបងមានគំនិតទស្សនៈយល់ឃើញយ៉ាងណាចុច Comment ខាងក្រោមហ្នឹងមកបងៗណាបាទសូមអរគុណច្រើនសម្រាប់បងៗទាំងអស់ដែលជួយ Subscribe Channel យើងខ្ញុំបាទសូមអរគុណបាទសូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលជាអ្នកស្លាញ់និយមចូលចិត្តតាមដាននៅវីដេអូដែលខ្ញុំបានផុសកន្លងមកបាទហើយនៅក្នុងថ្ងៃនេះដែរខ្ញុំបាទសូមបង្ហាញក៏ដូចជាជំរាបជូននៅរបស់មកថ្មីគឺជាព្រះអង្គមិនមែនជាព្រះអង្គហើយក៏មិនមែនជាខ្នាយនោះគឺជាព្រះព្រះមនីអេសីព្រះមនីអេសីចង្ក្រមនេះដែរគឺខ្ញុំបាទសាំងពីបញ្ញាកាយដើមអង្ក្រងតែបងបងបានឃើញអញ្ចឹងព្រះមនីអេសីចង្ក្រមសាំងអំពីបញ្ញាកាយដើមអង្ក្រងណាបងបងនេះដើមអង្ក្រងដើមអង្ក្រងនេះគឺម៉េចបញ្ញាកាយតែម្ដងបងបងគឺម៉េចបញ្ញាកាយតែម្ដងហ្នឹងហើយពីណាគេនោះហើយព្រះមនីអេសីនេះគឺយើងជាទូទៅយើងដឹងស្រាប់ហើយព្រះមនីអេសីគឺជាអ្នកប្រោះសត្វលោកទាំងឡាយទាំងពួងគឺថាទាំងអស់អញ្ចឹងជាទូទៅព្រះមនីអេសីគេតែងយកគោរពបូជាជាពិសេសអ្នកខ្លះជាពិសេសអ្នកខ្លះក៏មានទស្សនៈថាស្រីស្រីពាក់ព្រះអង្គកើតពាក់ព្រះអង្គមិនកើតអីចេះចេះអញ្ចឹងណាហ្នឹងហើយអញ្ចឹងអ្នកខ្លះជាទូទៅច្រើនប្រើព្រះមនីអេសីហ្នឹងឆ្លាក់ព្រះមនីអេសីអញ្ចឹងហើយប្រើព្រះមនីអេសីឆ្លាក់ពាក់ព្រះមនីអេសីហើយព្រះមនីអេសីនេះគឺខាងរស៊ីប្រកែព្រោះព្រះមនីអេសីអត់ចេះប្រកាន់នៅយើងអត់ចេះប្រកាន់អីយ៉ាងណាណីចឹងកង្កែអូស៊ីលក់ដូរគឺបកកែតែមែនតើអញ្ចឹងបកកែ5មីអេសីបកកែបកកែខាងអូស៊ីលក់ដូរហើយបងបងមើលហៅទៅ5មីអេសីណាហ្នឹងហើយយើងអត់មានបានបញ្ចុះបាត់ប្រឡាំងទេដោយសារយើងជាងធ្វើឲ្យបានប្រឡាំងស្ដាងពេកចឹងបញ្ចុះវាអាចកើតហ្នឹងហើយហើយអេសីមានអេសីមានអេសូហ្នឹងហើយអេសូអេសី5មីអេសីខាងប្រសាទលោកខាងជួយលោកទាំងឡាយខាងជួយសត្វលោកកូនចាប់កូនព្រៀបរោស៊ីមិនសូវធូធាររោស៊ីមិនសូវមានបានហើយងាយខ្វះផឹកហើយផឹកខ្វះងាយធ្វើកាយច្រើនតែខាតខនខូចច្រើនអីចឹងនេះហើយប្រាំនេះអេសេនេះហើយដែលជាអ្នកជួយអស់លោកអ្នកទាំងអស់គ្នាឲ្យរោស៊ីល្អប្រសើរជាងមុនទោះមិនល្អ 100% ក៏បានជួយយើងបានក្នុងចំណែកណាមួយដូចជានៅក្នុងនោះវាអាចថា 20-30% ចឹងទៅរូប5នេះសិយើងសាងពីបញ្ញាកាយដើមអង្ក្រងគឺបកកែបកកែជាទូទៅយើងយកបកកែថាម៉េចប្រាក់ក្រងប្រាក់ក្រងណាពាក្យថាពេះក្រងនេះមានន័យថាគ្រប់ក្រងយើងគ្រប់សត្វបែបសន្តានគ្រប់ក្រងយើងគ្រប់ស្ថានភាពកាបញ្ហាណាដែលជាទុកលំបាកបញ្ហាណាដែលជាទុកកង្វល់គឺព្រះអង្គជួយគ្រប់ក្រងយើងជួយថែសារយើងណាបងបងហ្នឹងហើយចឹងបងបងណាយមានចំណាប់អារម្មណ៍អាចជាវយកទៅប្រើប្រាស់បានអាចជាវយកទៅគ្រប់បូជាហ្នឹងហើយព្រោះនេះគឺខ្ញុំធ្វើនេះសម្រាប់បងបងដែលអ្នកមាននិស័យអ្នកដែលបងបងមានជំនឿបងបងជឿថារបស់ទាំងអស់នេះអាចជួយខំខងបងឲ្យថែរក្សាបងខំគួរសាបងបានបងអាចជាវយកទៅប្រើទៅហ្នឹងហើយហើយបងបងខ្លះតែងតូនថាងរឿងថ្លៃចេះពីចេះបីណាហ្នឹងហើយអត់ទេបងហ្នឹងហើយបងថាមិនថាចោះប៉ុន្តែបងត្រូវចាំថារបស់មួយតែប៉ុណ្ណោះអាចជួយឲ្យបងឃុំខងថែសាបងសួរតើបងគួរតែចំណាយលុយប្រពន្ធហ្នឹងឬក៏បងគួរតែទុកលុយប្រពន្ធហ្នឹងហ្នឹងហើយនេះខ្ញុំគាត់ចង់បញ្ជាក់បងបងខ្លះក៏ស្ដាយលុយ50-60 រៀលអញ្ចឹងទៅបើតាមពិតទៅវា60រៀលវាមិនអស្ចារ្យណាស់ណាទេសម្រាប់បងបងបើសម្រាប់វ័យវ័យបងបងនេះជាអ្នកផឹកស៊ីស្រីញីអូនបងចេះចូលរ៉ាអូខេអត់ប្រមាណទេប៉ុន្តែរបស់នេះវាអាចជួយបងបានច្រើនខ្ញុំជឿថាអញ្ចឹងព្រោះមិនថាអញ្ចឹងខ្ញុំបាទជាអ្នកប្រើប្រាស់មានបទពិសោធន៍ក្នុងការ
ប្រើរបស់ទាំងអស់ហ្នឹងពីមុនមកដូចជាបញ្ញាកាយដើមក្រងបញ្ញាកាយដើមស្នោក្លំបាឡាស្អិតអីចឹងទៅបញ្ញាកាយដើមអំពិលជូរអញ្ចឹងគឺខ្ញុំធ្លាប់ប្រើប្រាស់ខ្ញុំដឹងអំពីការប្រើរបស់ទាំងអស់ហ្នឹងវាមានការផ្លាស់ខុសផ្លែកគ្នាឬយ៉ាងណាយ៉ាងណាខ្ញុំធ្លាប់ដឹងហ្នឹងហើយអញ្ចឹងបងខ្លះក៏ធ្លាប់ដឹងបងខ្លះក៏ធ្លាប់ដឹងខ្ញុំពិបាកថាប៉ុន្តែគាត់បងថាបងជឿយកទៅប្រើទៅបងណាបងជឿយកទៅប្រើទៅហ្នឹងនេះនៅខាងភ្នំពេញហ្នឹងគេកំងប្រមាណហើយដូចជា1 2ហើយអញ្ចឹងនៅសល់តែប្រមាណទៅទេបងបងត្រូវការអាចតំណាក់តំណងមកបងណាអាចតំណាក់តំណងមកដូចជាលេខតាមទូរស័ព្ទនៅខាងដើមតាមរយៈ Facebook ក៏នៅខាងដើមដែរនៅក្បាលទីបខាងបងណាហើយបងបងមើលឲ្យស្រឡាញ់ហើយពេញចិត្តហើយទឹកដៃនឹងថាស្អាតសម្រាប់បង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 ទាំងអស់ complete ជួយចុច Subscribe អ្នកមួយបងណាជួយចុច Subscribe អ្នកមួយហើយបងបងចង់ដឹងហ្នឹងចង់ដឹងថា page ហ្នឹងផុសវីដេអូតកតនឹងរបស់របរផ្លែថ្មីថ្មីបងចុចសញ្ញាកណ្ដឹងមួយទៀតបងចុច Subscribe ហើយបងចុចសញ្ញាកណ្ដឹងមួយទៀតបងណាហ្នឹងហើយអញ្ចឹងដល់ពេលខ្ញុំផុសទៅគឺវាលូតឲ្យសញ្ញាហ្នឹងឲ្យបងបងបានឃើញរហូតតែម្ដងហ្នឹងហើយហើយនេះស្អាតនេះខ្ញុំផ្ញើទៅខាងអដមមានជ័យនេះបងអត់ឃើញលេខទូរស័ព្ទអដមមានជ័យបងណាខាងតាអដមមានជ័យហ្នឹងហើយខាងអដមមានជ័យផ្ញើតាអដមមានជ័យផ្ញើទៅកោះកុងក៏ស្ដាច់ក៏អីខ្ញុំផ្ញើទៅហើយថ្ងៃផ្ញើទៅមានបងនៅខាង New Zealand កាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគាត់បានតំណាក់តំណងមកដែរគាត់ជួយជាមួយខ្ញុំថ្ងៃអរគុណច្រើនបងប្រុសនៅកាលីហ្វ័រញ៉ាដែលស្រឡាញ់រាប់អានបងអូនថ្ងៃបាទអរគុណច្រើនធំធំបងណាបងជូនពរបងរកស៊ីទទួលទានមិនបានថ្ងៃហើយជាផ្សេងបានរបស់ល្អល្អប្រប្រាស់បងបងថ្ងៃហើយបើមិនជឿបងបងទៅអកុំប្រមាទបងណាបើមិនជឿកុំប្រមាទបាទនាំឲ្យប៉ះពាល់ដល់ខ្លួនឯងបាទបើជឿហើយបញ្ជាក់ហើយបញ្ជាក់ទៀតបើបងជឿបងស្រឡាញ់ complete ចុច Subscribe អ្នកមួយបងណាបាទសូមអរគុណសូមជម្រាបលា